ុយហ្អេកបាយអាមកខ្មៅម៉ាយម្ដងអើបាយគេលុយតែបាយព្រាបរហូតយកម៉ាយរួមគេរួមគេបាយបាយដល់គេដឹងថាម៉ាយអូយដាក់ផ្លាក់អើខ្ញុំបដិ